មិនស៊ូដាល់អញ្ចឹងទេបាទអូសំតមួយណាចង់ផាន់រុនសឿងបានរុនក្នុងរត់ស្គងគឺថារុនស្គងក្លុយ
បាទឆៃសបុតចូលបាទបាទទិញមកកញ្ចប់ហ្នឹងបាទតែទិញផុសចាំចូលហ្នឹងឲ្យអត់ទេវាទិញថ្ងៃទៅ